សូមជំរាបសួរនិងសូមស្វាគមន៍ទៅកាន់បងប្អូនអ្នកសិក្សាតាមសង្គម YouTube និងសង្គមអនឡាញផងដែរថ្ងៃនេះខ្ញុំមានមេរៀនមួយដើម្បីចែកម្លែកទៅកាន់បងប្អូនទាក់ទងនឹងមេរៀន Microsoft Word បាទសម្រាប់ជំពូកទី3គឺយើងសិក្សាអំពីរបៀបនៃការវាយអត្ថបទបាទចំណុចមួយគឺយើងសិក្សាទៅលើcursor គឺជាបន្ទាត់ឆពណ៌ខ្មៅមួយដែលលោតផ្លែនៅលើសញ្ញាកិច្ចការរបស់យើងហើយ cursor ជាកន្លែងសម្រាប់បង្ហាញពីចំណុចចាប់ផ្ដើមនៃការសរសេរអក្សរផងដែរបាទយើងអាចបញ្ជាឬក៏ផ្លាស់ប្ដូរទីតាំង cursor ដោយប្រើប្រាស់ mouse និង keyboard ការបញ្ជាទិសដៅ cursor ដោយប្រើ keyboard មានចំណុចជាច្រើនដែលយើងត្រូវស្វែងយល់ដូចជាទី1គឺ home key មានតួនាទីសម្រាប់រំកិលឬក៏ផ្លាស់ប្ដូរទីតាំង cursor ឲ្យមកដើមបន្ទាត់បាទមានន័យថាឧទាហរណ៍យើងមានអក្សរច្រើនបន្ទាត់អញ្ចឹងយើងចង់ផ្លាស់ប្ដូរឲ្យ cursor លោតមកនៅដើមបន្ទាត់យើងគ្រាន់តែចុច home key ទៅវានឹងលោតទៅសម្រាប់ចំណុចទី2គឺទាក់ទងទៅនឹង end key ប្រើសម្រាប់រំកិលឬក៏ផ្លាស់ប្ដូរទីតាំង cursor ឲ្យទៅចុងបន្ទាត់បាទចំណុចទី3គឺ page up key ប្រើសម្រាប់រំកិលឬក៏ផ្លាស់ប្ដូរទីតាំង cursor ឲ្យឡើងទៅលើម្ដងមួយបន្ទាត់បាទសម្រាប់ចំណុចបន្ទាប់ទៀតគឺទាក់ទងនឹងចំណុចទី4គឺទាក់ទងទៅនឹង page down key ប្រើសម្រាប់រំកិលឬក៏ផ្លាស់ប្ដូរទីតាំង cursor ឲ្យចុះមកក្រោមម្ដងមួយទំព័របាទសម្រាប់ចំណុចទី5គឺទាក់ទងទៅនឹង arrow right key ប្រើសម្រាប់រំកិលឬផ្លាស់ប្ដូរទីតាំង cursor ឲ្យទៅលើម្ដងមួយតួអក្សរចំណុចទី6 arrow left key ប្រើសម្រាប់រំកិលឬក៏ផ្លាស់ប្ដូរទីតាំង cursor ឲ្យទៅឆ្វេងម្ដងមួយតួអក្សរដែរបាទសម្រាប់ចំណុចទី7គឺទាក់ទងទៅនឹង arrow up key ប្រើសម្រាប់រំកិលឬក៏ផ្លាស់ប្ដូរទីតាំង cursor ឲ្យទៅលើម្ដងមួយបន្ទាត់សម្រាប់ចំណុចចុងក្រោយរបស់យើងគឺទាក់ទងទៅនឹង arrow left key down key ប្រើសម្រាប់រំកិលផ្លាស់ប្ដូរទីតាំង cursor ឲ្យចុះក្រោមម្ដងមួយបន្ទាត់បាទសម្រាប់មេរៀនថ្ងៃនេះខ្ញុំសូមស្លេះទៅត្រឹមនេះសិនសម្រាប់វីដេអូបន្តទៀតដែលខ្ញុំនឹងបង្ហាញទៅកាន់បងប្អូនគឺទាក់ទងទៅនឹងចំណុចទី2គឺការប្រើប្រាស់ select អក្សរបាទដែលមាន2ចំណុចដែលយើងត្រូវសិក្សាបាទចំណុចទី1តើ select អក្សរគឺជាអ្វីទី2តើ select អក្សរមានចំណុចសំខាន់អ្វីខ្លះដែលយើងត្រូវសិក្សាបាទដើម្បីបងប្អូនបានយល់ទាំងអស់គ្នាសូមបងប្អូនរងចាំទស្សនាវីដេអូរបស់ខ្ញុំបន្តទៀតនៅវគ្គក្រោយបាទនិងសូមអរគុណសម្រាប់ការចំណាយពេលរបស់លោកអ្នកមកតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់និងសូមអរគុណសម្រាប់ការចុច Subscribe Channel របស់ខ្ញុំបើសិនជាបងប្អូនគិតថាវីដេអូមួយនេះមានសារៈសំខាន់សម្រាប់បងប្អូនទាំងអស់គ្នានិងដើម្បីទទួលបានវីដេអូមេរៀនថ្មីៗបន្តទៀតអំពីខ្ញុំបាទសូមអរគុណ